មេបអយលេក្រាអៃម៉ាត់អៃមីសុភ័ក្រអៃទូនទីអៃក្រុមថ្ងៃទាំងក្នុងស្រុកគឺប្រធានក្រុមក្លឹបកុមារឃុំទ្វេងពើងបានជាខ្ញុំចូលជាសមាជិកក្រុមក្លឹបកុមារនិងយុវជនព្រោះទីមួយខ្ញុំចង់ទទួលបាននៅបទពិសោធន៍ថ្មីៗក៏ដូចជាចំណេះដឹងឬមួយក៏ព័ត៌មានទាក់ទងទៅនឹងសហគមន៍ហើយស្វែងរកនៅដំណោះស្រាយក៏ដូចជាឫសគល់នៃបញ្ហាដើម្បីឲ្យសហគមន៍កាន់តែមានភាពរីកចម្រើនទីមួយគឺគាត់បានសម្លឹងមើលឃើញយើងមានឆន្ទៈខ្ពស់ក្នុងការដឹកនាំយើងមានសមត្ថភាពយើងមានហើយយើងមានសកម្មភាពច្រើនក្នុងការចូលរួមជាមួយការងារសហគមន៍ការងារស្ម័គ្រចិត្តនានានៅក្នុងសហគមន៍ហើយយើងក៏មានភាពក្លាហានជាងពួកគាត់ដែរអញ្ចឹងពួកគាត់អាចពឹងផ្អែកមកលើយើងបានដើម្បីឲ្យយើងក្លាយជាអ្នកដឹកនាំក្រុមមួយដ៏រឹងមាំភាពបានគ្រប់គ្រងនិងផ្ដល់ឱកាសឲ្យខ្ញុំចូលរួមគ្រប់ការប្រជុំនានាដែលមាននៅក្នុងសហគមន៍ខ្ញុំមានសមត្ថភាពខ្លាំងជាងមុនខ្ញុំមានចំណេះដឹងនិងបទពិសោធន៍ថ្មីៗដើម្បីចែករំលែកទៅកាន់បងប្អូននៅក្នុងសហគមន៍ក៏ដូចជាអំពូមីងនៅក្នុងសហគមន៍ឲ្យគាត់យល់ដឹងច្បាស់ពីការធ្វើការងារស្ម័គ្រចិត្តរបស់ខ្ញុំនៅក្នុងសហគមន៍ជាទង្វើមួយដែលក្មេងៗចំនួនក្រោយមិនគួរយកតម្រាប់តាមនោះទេដោយសារតែការរៀបការនៅវ័យក្មេងនាំមកនៅផលវិបាកជាច្រើនដូចជាចំពោះក្មេងស្រីបើសិនជាគាត់រៀបការនៅវ័យកុមារធ្វើឲ្យគាត់ប្រឈមនឹងបញ្ហាជាច្រើនដូចជាកាត់កូនមុនខែកាត់កូនមកមិនគ្រប់គីឡូកូនខ្វះអាហារូបត្ថម្ភហើយបន្ទាប់មកសុខភាពរបស់គាត់ក៏មានបញ្ហាទៅតាមនឹងដែរគាត់អាចប្រឈមនឹងជំងឺឆ្លងផ្សេងៗហើយគាត់អាចមានគ្រោះថ្នាក់ដល់ជីវិតនិងទារកនៅក្នុងពោះរបស់គាត់ក្នុងសហគមន៍ភាគច្រើនក៏គាត់គឺផ្ដល់តម្លៃទៅលើ gender គាត់បានជំរុញនិងលើកទឹកចិត្តក្មួយៗក៏ដូចជាកូនៗរបស់ពួកគាត់ឲ្យចូលរួមការងារស្ម័គ្រចិត្តនៅក្នុងសហគមន៍ដោយមិនមានប្រកាន់ថាម្នាក់នោះជាក្មេងប្រុសម្នាក់នេះជាក្មេងស្រីនោះឡើយគឺគាត់ជំរុញលើកទឹកចិត្តឲ្យកូនៗក៏ដូចជាក្មួយៗក្មេងៗនៅក្នុងសហគមន៍ចូលរួមដោយមានភាពស្មើៗគ្នាពួកក្រុមក្លឹបខ្ញុំផ្ទាល់បានជួយទៅដល់សហគមន៍ក៏ដូចជាក្មេងៗនៅក្នុងសហគមន៍គឺទី1ពួកខ្ញុំបានចុះផ្សព្វផ្សាយទាក់ទងទៅនឹងផលវិបាកនៃការរៀបការនៅវ័យកុមារការបបង់ការសិក្សាក៏ដូចជាការមិនសូវចូលរួមនៅក្នុងសហគមន៍ហើយពួកខ្ញុំបានចូលរួមស្វែងរកដំណោះស្រាយក៏ដូចជាឫសគល់នៃបញ្ហាដើម្បីមកពិភាក្សាជាមួយថ្នាក់ដឹកនាំនៅក្នុងភូមិឃុំដើម្បីស្វែងរកដំណោះស្រាយដើម្បីឲ្យសហគមន៍មានការរីកចម្រើនជាងមុនដោយមិនមានគេហៅថាភាពអសន្តិសុខចំពោះការចូលរួមរបស់ខ្ញុំចំពោះក្រុមក្លឹបកុមារឪពុកម្ដាយក៏ដូចជាអាណាព្យាបាលរបស់ខ្ញុំគាត់បានជំរុញនិងលើកទឹកចិត្តខ្ញុំឲ្យចូលរួមធ្វើការងារស្ម័គ្រចិត្តនៅក្នុងសហគមន៍ឲ្យបានកាន់តែច្រើនដើម្បីទី1ដើម្បីឲ្យយើងមានសមត្ថភាពក៏ដូចជាភាពជាអ្នកដឹកនាំក៏ដូចជាយើងទទួលបាននូវចំណេះដឹងក៏ដូចជាបទពិសោធន៍ថ្មីៗសម្រាប់ជីវិតទុកជាមេរៀនសម្រាប់យើងហើយមួយទៀតដើម្បីចូលរួមដោះស្រាយសហគមន៍យើងឲ្យមានភាពកាន់តែល្អប្រសើរដោយមិនមានការរៀបការនៅវ័យកុមារឬមួយក៏ការបោះបង់ការសិក្សាច្រើនគឺខ្ញុំលើកទឹកចិត្តឲ្យយុវជនទាំងអស់ទាំងប្រុសទាំងស្រីនៅក្នុងសហគមន៍ក៏ដូចជាតំបន់មូលដ្ឋានផ្សេងៗរួមគ្នាចូលរួមយ៉ាងសកម្មក្នុងការចូលរួមធ្វើការងារស្ម័គ្រចិត្តនានានៅក្នុងតំបន់សហគមន៍របស់យើងដើម្បីឲ្យសហគមន៍របស់យើងទទួលបានភាពរីកចម្រើននិងមានអ្នកមានចំណេះដឹងច្រើនក្រុមក្លឹបកុមារនិងយុវជន